បាទសួស្តីបងប្អូនដល់ម៉ោងអូនបរិញ្ញាំបាយហើយបាទណែអូនបរិញ្ញាំបាយថ្ងៃនេះអូនបរិញ្ញាំបាទបានអីចេះម៉ាក់ម៉ាក់រៀបចំបាយទុកឲ្យអូនបរិញ្ញាំបានអីញ៉ាំកូនបានពងទាពងទាចៀនទៀតហ៎អូយចូលចិត្តពងទាចៀនណាស់អូនបរិញ្ញាំបាទបើកឡើងបងប្អូនមើលទាំងអស់គ្នាបានស្អីខ្លះវ៉ាវនេះម្ហូបពិសេសរបស់អូនបរិញ្ញាំបាទអូនបរិញ្ញាំចូលចិត្តពងទាចៀនអានេះឆាស្ពៃក្តោបអានេះសម្រាប់ប៉ាឆាស្ពៃក្តោបនេះស្ពៃជ្រក់នេះសំណោះខ្លាញ់ណែកូនញ៉ាំអូនបរិញ្ញចេះញ៉ាំខ្លួនឯងហើយណាឲ្យចាក់នឹងនេះចឹងហ៎យកនេះមើលប៉ាកាត់ចេះឲ្យដាក់ទីទីសិនណាបែរទូទូចឹងតាក់តិចទុកឲ្យអូនបរិញ្ញតើបងប្អូនញ៉ាំបាយមួយអូនបរិញ្ញទាំងអស់គ្នាហ្វែនហ្វែនអូនបរិញ្ញចូលចិត្តណាស់ពងទាចៀនជាមួយបាយឥឡូវដាក់អើយបាទហែវបាយលេងលេងឃ្លានបាយហើយទូរស័ព្ទមួយនោះដាក់នៅជើងលេងរហូតទូរស័ព្ទនោះនៅបាក់ទីនៅរៀងលើអូនសំឡេងឆ្ងាញ់ណាស់ម៉ាក់ឈៀនហើយស្នាដៃម៉ាក់ដឹងឆ្ងាញ់ហើយឲ្យមេដៃមួយទៀតអូអូហើយអូដៃបាទអង្គរកោះម៉ាក់វិញរៀងធំហ៎ផ្ទៃរើមត្រេនត្រេនធំហ៎ទៀះម៉ាក់វិញត្រេនធំធំហ៎អង្គរអង្គធំធំអត់ចាអូនអត់មានត្រេនទេចាអូនតាត់ទិញគេបានមានចាំនេះប៉ាឲ្យម៉ាក់ទិញឲ្យអន្តមមិនមានប៉ាចាំញ៉ាំសឡូដែរកូនសូបទឹកសឡូតិចហើយហ៎អត់ទេថាសូបទឹកសឡូប៉ាសូបបន្តិចហ៎អត់ញ៉ាំទេទឹកសឡូចូលចិត្តពងទាចៀនជាមួយបាយចាំនិយាយទៅពងទាចៀននឹងចង់រងថ្ងៃហើយបងប្អូនចូលចិត្តតែមើងកាលបានអូនបរិញ្ញាយបាទទៅយកកែវមកដាក់សិនយកកាទឹកមកដាក់ទឹកឲ្យអូនផឹកយកកែវចាក់ទឹកឲ្យអូនបរិញ្ញាហើយកុំឲ្យស្រេកចាក់ចាក់តើញ៉ាំបាយស្រេកទឹកឲ្យអូនបរិញ្ញាមើលញ៉ាំផងចាបានមើលអីគេអូឡានរួមហ៎
ញ៉ាំបាយបដាមើលទូរស័ព្ទដែរចាំមើលញ៉ាំអស់ម៉ានចានជួនកាល2ចានជួនកាលមួយចានអូនបរិញ្ញហ្នឹងញ៉ាំអកងកាលអកងកាលញ៉ាំញ៉ាំបាយនេះម៉ាក់ដាំកោកោដែលអូនបរិញ្ញចូលចិត្តអូនបរិញ្ញចូលចិត្តកោហ្នឹងអូនបរិញ្ញញ៉ាំបាយរើសដែរបងប្អូនអង្គរតោះអង្គរល្អពេញគេតេញគេហ្នឹងហើយអង្គរម៉ាក់តេញគេម៉ាក់តេញឲ្យអូនញ៉ាំអង្គរល្អល្អអូនបរិញ្ញចូលចិត្តឲ្យញ៉ាំអង្គរឆ្ងាញ់ឆ្ងាញ់អស់ពឹងទីទៀតហើយដាក់កាត់ដាក់កូនកាត់ដាក់មើលប៉ាកាត់ហើយកាត់ចេះមែននេះចាំឲ្យដូដួមជាហៀងដាក់បាយមួយចានពងទាមួយគ្រាប់ចង់អស់ញ៉ាំអេនៅឯគេនោះអូនញ៉ាំអានោះមិនតាមងបានទៀតមើលតាមញ៉ាំបង្គាទៀតសក់កាត់សរសក់ម៉ោទៀតឆោទៀតឆោភ្លីទៀតសក់អូនបរិញ្ញវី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 ដាក់បាយផងញ៉ាំបាយផងហីកាន់ខ្លាំងញ៉ាំបង្គាអត់ចេះណាយដាក់ទៅដល់ឆ្ងាញ់រហូតបង្គាចៀនខុសពីបង្គាចៀនអត់ចង់ញ៉ាំទេបាយហ៎ស្រួលដែរអូនបរិញ្ញមកហូបអូនបរិញ្ញមិនបើវាយអូនចៀនតែបង្គាមួយគឺឆ្អែតចៀនតែបង្គាមួយគ្រាប់ឆ្អែតមកហូបស្រួលណាអូនបរិញ្ញអត់សូវចូលចិត្តមហូបអឺសឡឯងសឡចូលចិត្តដែរសឡអូនបរិញ្ញចូលចិត្តសឡម្ជូរគ្រឿងស្ងោជ្រក់ងាំងើអីចូលចិត្តហើយបើសឡក់បើកកោអីអត់ចូលចិត្តទេអូនបរិញ្ញនោះខចូលចិត្តមួយដែរខអូនបរិញ្ញនោះតែមុនខជើងជ្រូកគូញ៉ាំបានច្រើនដែរខជើងជ្រូកចូលខាងនេះហឺចូលខាងនេះអីដៃអស់រហូតដៃញ៉ាំបដាមើលទូរស័ព្ទបដាដៃចុចរហូតដៃទូរស័ព្ទនឹងប្រឡាក់អស់ហើយទូរស័ព្ទចិត្តអស់ម្ចាណហើយបងប្អូនចិត្តអស់ម្ចាណហើយបាយមិនញុបដួសច្រើនបាយហ្នឹងត
ពេជ្រយកស្ពៃជ្រូកអូនញ៉ាំនេះស្ពៃជ្រូកញ៉ាំដែរអត់ទេចង់ញ៉ាំផឹងទីខ្ញុំទេណាអីឡូនំសំណោះជ្រូកញ៉ាំខ្លួនញ៉ាំអីយីអត់ញ៉ាំញ៉ាំទៅញ៉ាំកើតទេអានឹងសំណោះជ្រូកគេឲ្យញ៉ាំញ៉ាំញ៉ាំហូយើងຕ້ອງຈັດອັນນີ້ໃຫ້ຫືតើຈឹងវត្តមេស្បាត់ណាមកបាញ់ញ៉ាំអានឹងឲ្យជូរីហៅជូរីជូរីដាក់នេះដាក់នេះដាក់នេះខំញ៉ាំកុំគេអត់នឿយឡើងប៉ាអាប៉ាហៅទុកអូនចូលបាយវិញដាក់បាយទៀតដែរចំមិនអឺឆ្អែតហើយចង់អូឆ្អែតហើយនៃញ៉ាំអស់បាយចឹងបាយកកបងរូនបាយកកអីបាយក្តៅនេះវាអានឹងបាយកកអូអត់ទេអានោះបាយវារឹងបាយតួនពេកក៏អត់ញ៉ាំរឹងពេកក៏អត់ញ៉ាំដែរអូនបរិញ្ញោះតួនមកល្មមចង់អស់ផងទីអើយចង់អស់ផងទីអ្ហាញ៉ាំអស់នៅនៅនេះទៀតផងទីចង់អស់បាយហើយដាក់បាយទៀតអូនចាប់អបបាយអូនចាប់ហើយឆ្អែតទេនោះបាទលែងហើយលែងហើយបងប្អូនឆ្អែតហើយមកចានថ្ងៃហ្នឹងអស់ជម្រាបលាបងប្អូនបាយបាយរួចញ៉ាំទឹកផងណានេះទឹកអា